សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺថាយើងមកមើលជាមួយនឹងមុខងារថ្មីដែរខ្លះមកខ្លាំងគេបានអាប់ដេតអញ្ចឹងណាអញ្ចឹង event នេះគឺជានិយាយទៅចាខ្ញុំនិយាយមកដល់ខ្លីហ្មងណាខ្លះមកខ្លាំងតាំងពីមករយៈដែលមាន event Halloween នេះមកគឺថាមាន event សង្ឃថាគ្រប់គ្រប់មកធ្លាក់មករហូតអញ្ចឹងសម្រាប់ event នេះមួយបើសិនជាអ្នកទាំងអស់គ្នាទិញតួនក្នុងរយៈពេលឡើងមួយខែអញ្ចឹងគឺគេដាក់នេះ29ថ្ងៃ16ម៉ោងអញ្ចឹងវាស្មើនឹងមួយខែអូខេដែលសារតែដូចជាផុត4ម៉ោងទៅដែលសារ event នឹងចេញមុននឹងដែរអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគេដាក់ថា event នឹងបើអ្នកទាំងអស់គ្នាទិញលើកដំបូងគេថាវា first discount ហ្មងអានឹងខ្ញុំមិនដឹងថាតើពីមុនមកគេមានការ discount អញ្ចឹងអត់ទេតើបើតាមតែគេដាក់គេថា first time discount អញ្ចឹងមកន័យថាមានតើមានលើកទី1ដែល Club for Clan តែ event មកមាន discount ជាមួយនឹងការទិញនឹងឯអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ skin hero នេះមួយអ្នកទាំងអស់គ្នាគ្រាន់តែចំណាយជាមួយនឹងGold Pass នឹងតែ $3.49 ទេអញ្ចឹងបើសិនជាយើងទិញ skin ហ្នឹងដងដូចអ្នកទាំងនេះបានឃើញគឺ7.99ឥឡូវចាំតើមើល skin ដែលយើងត្រូវទិញណាអញ្ចឹង skin ដែលអ្នកទាំងអស់គ្នាឃើញហ្នឹងគឺវាច្រើន mostly ហ្មងដែលគេផុសដាក់លក់ដាក់អីអញ្ចឹងណាគឺសុទ្ធតែតម្លៃវាចេញមកលក្ខណៈ$10ឬក៏$7គឺឬក៏តាម skin អីអញ្ចឹងទៅបើថា skin epic យើងនឹងទទួលស្គាល់ថាវាថ្លៃមែនអញ្ចឹងឥឡូវដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺយើងមានអូ sorry ខ្ញុំចេះខុសចុចចំណាប្រៃនេះកន្លែងនេះហ្នឹងហើយអញ្ចឹងកន្លែងនេះទាំងអស់បើសិនអ្នកទាំងអស់គ្នាទិញជាមួយនឹងកន្លែងហ្នឹងគឺវាថ្លៃរដងមានសិតថាដូច event Halloween អញ្ចឹងដូច podcast កាមុនគឺ7.99 ដុល្លារគឺភាគច្រើនហ្មងអញ្ចឹងសម្រាប់ event មួយនេះអ្នកទាំងអស់គ្នាអាចធ្វើការទិញជាមួយនឹង hero skin អញ្ចឹងគឺយើងចំណាយត្រឹមតែ3ដុល្លារខ្ញុំមកសម័យគឺ $3.49អញ្ចឹងគឺ discount ហើយចាំបើសិនជាអ្នកនរគ្នាទិញអត់ទាន់ទេគឺប្រកាសជាផុតហើយអញ្ចឹងក៏គេដាក់ថាទិញជាមួយ season gold pass ហ្នឹងយើងនឹងអាចមានសំណាងជាមួយនឹងទទួលបានគេថា reward with gold អីផ្សេងៗជាដើមអញ្ចឹងទៅអូខេអញ្ចឹងឥឡូវនេះគឺថាខ្ញុំទំតបើក game class of clan មកសំបីតការ update ថ្មីនៅពេលដែលចូល game មកហ្នឹងក៏ផ្លែកដែរក៏ឃើញគេមានន័យថាគេដូរគេ update ថ្មីអីចឹងទៅអញ្ចឹងឥឡូវនេះគឺយើងបានឃើញជាមួយនឹងកន្លែង goblin នេះដែលគេដាក់អក្សរថា available អញ្ចឹងបើតាមដែលខ្ញុំចុចមើលតាក់ទងជាមួយកន្លែងមុខងារហ្នឹងណាគឺខ្ញុំគិតថាវាអត់ខុសអីតាក់ទងជាមួយនឹង builder ផ្ទះឯណាបានផ្ទះជាងណាអញ្ចឹងឥឡូវនេះគឺខ្ញុំមានជាមួយនឹងផ្ទះជាង5អាហ្នឹងគឺជាផ្ទះជាងស្រីយើងហ្មងហើយខ្ញុំគឺខ្ញុំចំណាយអស់3ជាងឯងដូចអ្នកនេះមកឃើញគឺយើងកំពុងតែឲ្យធ្វើ visa tower sorry acre tower នេះមួយហើយជាមួយនឹងទឹកថ្នាំខ្មៅនេះហើយជាមួយនឹងទឹកធុងទឹកនេះអញ្ចឹងបើសិនជាខ្ញុំចំណាយអស់3ហើយគឺនៅសល់តែ2ត្រូវតែអ្នកនេះអញ្ចឹងបន្តែសម្រាប់មុខងារដែលគេទិញបង្ការថ្មីហ្នឹងគឺគេដាក់ជាមួយនឹង Goblin ហ្នឹងថែម2ទៀតអ្នកនេះអញ្ចឹងកន្លែងនេះមិនមែនមានន័យថាយើងប្រើជាមួយនឹង Goblin ហ្នឹងដើម្បីទៅជួសជុលក៏ដូចជាធ្វើរបស់អីផ្សេងៗនៅក្នុងប្រទីយើងហ្នឹងបានដោយ free ទេបានន័យថា Goblin ហ្នឹងគឺគ្រាន់តែជាបើនិយាយយើងស្រួលស្ដាប់ដូចជាជាងម្នាក់ដែលគេជួលមកឲ្យដើម្បីធ្វើការឲ្យយើងអីអញ្ចឹងណាអញ្ចឹងគេក៏បានដាក់ថាបើសិនជាយើងត្រូវការជាងបន្ថែមឬក៏យើងត្រូវការស្វែងរកអីផ្សេងៗយើងអាចជួល Goblin នឹងដើម្បីឲ្យ Goblin នឹងទៅបំពេញការងារនឹងបានប៉ុន្តែ Goblin នឹងគឺមានលក្ខខណ្ឌឲ្យយើងដូចគ្នាអញ្ចឹងក្នុងមកនេះថាចាឥឡូវយើងនៅសល់ជាង2ត្រូវអត់អញ្ចឹងខ្ញុំធ្វើការអាប់ជាមួយនឹងផ្ទះជាងនេះមួយsorry ផ្ទះលុយទឹកនេះមួយធុងទឹកនេះធុងលុយ sorry និយាយខុសរហូតអញ្ចឹងខ្ញុំអាប់ធុងទឹកធុងលុយនេះមួយទៀតអូខេជាងខ្ញុំអាប់មួយទៀតណាអញ្ចឹងជាងខ្ញុំគឺអស់ហើយអញ្ចឹងគឺថាយើងឃើញកន្លែងកប់លីននេះឡើងទៅដល់កន្លែងលេខ1វិញក្បៀស1អញ្ចឹងមកនេះថាយើងនៅសល់ជាមួយនឹងជាងមួយហ្នឹងគឺកប់លីនអញ្ចឹងយើងអាចជួលកប់លីនហ្នឹងឲ្យមកជួសជុលអីផ្សេងបានហើយជាមួយខ្ញុំសារឲ្យមកជួសជុលធុងទឹកនេះអូខេយើងចុចអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឃើញកន្លែងនេះគេដាក់ថា look like all your builder abc អញ្ចឹងគេក៏បាននិយាយថាមើលទៅដូចជាអ្នកដែលជួសជុលជាងទាំងអស់ហ្នឹងកំពុងតែ level ចប់ជួសជុលអីផ្សេងហ្នឹងទៅអញ្ចឹងយើងនឹងគិតថាចង់ជួល goblin នឹងមកដើម្បីឲ្យជួសជុលអត់អញ្ចឹងបើយើងគិតថាអូខេចង់ជួល goblin នឹងយើងដាក់ថា goblin builder យើងត្រូវចំណាយអស់6 diamond អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ជួលជាមួយនឹងជាង goblin នឹងអ្នកទាំងអស់គ្នាត្រូវចំណាយពេជ្រឲ្យគេនិយាយទៅដូចខ្ញុំនិយាយចឹងថាជួលគេមកធ្វើការយើងអស់លុយគេរបៀបអញ្ចឹងណាអូខេអញ្ចឹងឥឡូវគឺខ្ញុំចុចជាមួយនឹង diamond ហ្នឹងទៅគឺថា goblin នឹងហូតមកជួសជុលឲ្យយើងហើយអ្នកទាំងអស់គ្នាអញ្ចឹងគឺថាសរុបទាំងអស់ជាងរបស់ខ្ញុំគឺអស់ហើយបានន័យថាយើងជួលអស់ហើយអញ្ចឹងជាងមិញនេះ
cứ dưỡng ớt chua ớt ớt lôi tê dưỡng ớt thua đòi nghe sửa bần tá chiêng dưỡng ba ra thông phèm nè ế tá bực nông cạn này thay nè tỏa khí thở ca chua chua bật toàn nhưng chắc nhưng mà thở thay mà ở chung môi nâng gặp lên nâng thở gật này đó thì đồng bây ớt chua chua lắc bần tá đôi nhóm dễ chân tha ớt lôi kia tử ớt chìm kia ta kia mà chua chua ớt dưỡng này cứ gần nâng cực bạc nâng nhưng chắc mà nè tỏa khí trong finish ấy cứ dưỡng ai chờ phở đài mất bán được coi dưỡng phở chung môi nâng suppose ấy chân từ nhưng chẳng xem nhà bảo mốc như mới nước này tạo khnề cật mạch đáy cật thao vi chân anh được cọc hạt anh đang bớt sân đạo như vậy nè anh không muốn khang khổ bàn anh đang còn chỉ cần update thôi mấy game class of clan day ok nè tạo hình trong video bao nhiêu cư mình tập bản năng tế hay sân cầm đạo như vô cho mùi nâng mục nghe thông bày đáy kia đã cho mùi nâng builder đi đáy hay bụi dưới nâng chụp như nâng video bao tiết chẳng không phải subscribe bao nhiêu mà nào mới phóng bởi nè tạo hình trong bản cả update thôi mấy chạy đó cho mùi nâng game class of clan ok bye bye see you next video.